ក៏ខ្ទុំដែលខ្ញុំពេញចិត្តស្រឡាញ់អាណិតអត់មានរសាយបងនាងទេសចរមកពីចម្ងាយជួបស្រងឆោមឆាយ ហ្នឹងហើយបញ្ជាក់ជូនដែរដែរបងប្អូនអ្នកជិះម៉ូតូជិះត្រូវប្រុងប្រយ័ត្នតិចអញ្ចឹងទេអត់ការទេល្អិលដួលបេះគ្រូដោយសារផ្លូវយើងនេះវាចាក់ថ្មយើងអត់ទាន់បានកាន់ប្រហាប់ប្រហែលទើបអឺវាជិះទៅរៀងផែលផែលដូចខ្ញុំជាដើមរឿងផងហ្នឹងអឺជិះមកអាទិត្យមុនណាឥឡូវជាប់ស្មាខាងស្ដាំមួយបាទហើយ មកដល់ឡាយបងប្អូន ស្រែស្រមៃត្រត្រង់រីយំបាន នោះមេធ្វើវីដេអូឲ្យសហគមន៍មួយទៅ អូនជា ធ្វើធ្វើវីដេអូឲ្យសហគមន៍មួយទៅ កំពុងរីថ្មី ណែបងប្អូនក្នុងសហគមន៍ខ្ញុំ ទឹមភូមិចំការមុញបងស្លុតស្មារតីធំជាងខៀវខ្ចីដោះតាមដងផ្លូវ ទំនុំចាក់ទឹមជួយជាម៉ែអើយបងចូលចែជើរូបអូនតាមច្បាប់អើយ OK ដល់ហើយដល់ហើយចំណតបានចុះទៅអត់នេះ ស្រែស្រមៃថ្ងៃត្រង់រីយំរិបបានរូបមុំកំពុងពេញវ័យអូនជាបុប្ផាកំពុង